ញ៉ាំនេះបងឲ្យដាក់អត់ត្រង់ណា3ខាងកន្លះបាទអូបើគេចូលទេ3ខាងកន្លះណានេះ15,000ឈប់បងឈប់ឈប់ចាំចាញ៉ាំបាយណាញ៉ាំបាយលើមកទៅគេអត់តែអាហ្នឹងក៏វាយអាំងអ៊ំលឿនអាំងតើឲ្យនៅស្ទះហ្នឹងខ្ញុំមិនហែខ្ញុំមកដាក់នេះមកស្មោវិញស្មោភុំភុំមកត្រីប៉ុណ្ណឹងស្មោវិញប៉ុណ្ណាអីលុយណាលុយ500ទៀតអត់ទេគាត់ទៀត500ទៀតវាអត់ហើយមកយ៉ាអឺកាត់ឡើងមកទុកវាងបើខាងបើណាបាទបាទបងបាទI'm going to go to the hospital.